Nathan game នេះពិតជាសាហាវខូខើខ្លាំងមែនតើដេញវាយ enemies គ្មាននរណាហ៊ានចេញពី turret ទេអានេះជារបៀបវាយមួយស្មើនៅ early game ដោយសារ Nathan បោះយើងអាចបាញ់ធ្លុះគ្រប់យ៉ាងដែលនៅចំពោះមុខចឹងហើយបងប្អូនគួរតែឈរឲ្យគៀកទៅនឹង minions ហើយចុច target បាញ់មនុស្សធ្វើបែបនេះ damage របស់ Nathan នឹងសម្លាប់ទាំង minion ហើយញ៉ាំទាំងឈាម enemy ទៀតតែបើកន្លែងនេះមានភាពក្លាហានគ្រាន់បើតែខ្វះសមត្ថភាពតិចហក់ចូលមកឆាមីលើអាកាសតែត្រូវស្លាប់ខ្លួនឯងវិញបាត់ស្មានតែ ultimate របស់ឯងអាចផ្ដួលអធិរាជបានងាយងាយមែនណាតាន់បើមិនស្រីផ្ទះម្ដាយប្រកាច់ទេណាបងប្រុសចុងក្រោយបានត្រឹមតែប្រមូលសាកសពទៅផ្ទះវិញទេហ្គេមមួយនេះណាឋានយើងមិនសូវចង់បាន kill ប្រហែលទេយើងគ្រាន់តែវាយគេឲ្យលោឈាមតិចទៅមានអ្នកចូលផ្ដាច់ឲ្យយើងបាត់ហើយបងប្អូនលេងហ្គេមយើងត្រូវប្រើ IQ ឲ្យខ្ពស់តិចដូចកន្លែងនេះចឹងខ្ញុំដឹងច្បាស់ណាស់ថា Saber លើកខ្ញុំអត់ដាច់ទេចឹងហើយខ្លាចអីនឹងចូលឲ្យគាត់ឆាមួយលើអាកាសទាំងអស់គ្នាកន្លែងនេះវិញ Novaria ដឹងច្បាស់ថា free ខាងមុខមានមនុស្សគាត់ប្រាប់ឲ្យខ្ញុំដកថយហើយហើយខ្ញុំក៏ដឹងដែរថាមានមនុស្សតែខ្ញុំមិនខ្ចីដកទៅណាទេមានតែស្ទុះចូលថែមបើមនុស្សខ្ញុំរកតែកន្លែងវាយគ្នាហ្នឹងកន្លែងណាមានសត្រូវកន្លែងនងហើយមានខ្ញុំនេះហក់ចូលទៅបើក ultimate បាញ់កង់ចាក់កិនកំតិចពួកវាឲ្យដាច់ផ្ងាទាំងអស់គ្នាទៅស្រួលកើតមកវិញជុំគ្នាឲ្យអធិរាជយក savage ហ្មងដល់តែ game easy ពេកចឹងទៅខ្ញុំខ្ជិលទុកយូរបងប្អូនទើបតែ7នាទីនឹងយើងបញ្ចប់ game ហ្មងទៅបញ្ញាប់ចូល game ថ្មីបងប្អូនអរគុណសម្រាប់ការគ្រប់គ្រង។